ចាប់អារម្មណ៍ឬនេត្រាខ្ញុំអន់យ៉ាងនេះក្បែរកាយរូបនារីគ្រប់មេលីទើបតែអីលើកើតអារម្មណ៍ស្នេហាចិត្តចាប់ផ្ដើមកំព្រីទីរកអ្នកថៃពេលបុកពេលកំណត់ឲ្យជួបគូគប់ជារូបថ្លៃមិនដាល់គិតស្រមៃថាឈរណៃឡើយទេវតាជួយផងជប់អន់ទាំងបែរតែខ្ញុំចាប់បានណាខ្ញុំចែកឲ្យលោកទេអ្នកប៉ាកែលោកលីកនឹងបានត្រីហូបអត់ទេខ្ញុំបានឆៃខ្ញុំចែកលោកទេខ្ញុំនឹងកសគ្មានអ្វីពាក់ព័ន្ធគ្នាទេទេអ៊ំនិស័យពួកយើងបានត្រឹមជាបងប្អូនប៉ុណ្ណោះអ្វីដែលសំខាន់ខ្ញុំមិនទាន់ច្បាស់ក្នុងចិត្តខ្លួនឯងដែរសោះថាខ្ញុំអាណិតនាងសូរិយាឬក៏ខ្ញុំមានចិត្តលើនាងដែរទេអ៊ំអាល្បិចបោះលោនហ្នឹងខ្ញុំស្គាល់ហើយកុំមកចង់លេងជាមួយខ្ញុំហ៎ខ្ញុំយកដើរទៅនាងដូចឲ្យតែចៅម្លីបានហើយយើងអត់តន់ឃ្លានទេចាលោកស្រីលោកយាយពិសាបាយជាមួយចៅទៅយាយអត់តន់ឃ្លានទេចៅចៅហូបទៅណាកុំខ្វល់ចិត្តពេកលោកស្រីលោកប្រុសប្រកាសជាត្រឡប់មកវិញមិនខានទេលោកស្រីមិនឲ្យយើងបារម្ភមិនកើតស្មើនេះមិនដឹងជាពួកគេយ៉ាងម៉េចយ៉ាងម៉ាហើយទេខ្ញុំជឿជាក់ថាអ្នកនាងកសនៅជាមួយលោកប្រុសពួកគាត់មិនកាត់អីទេអ្នកស្រីណានាងណ້ອຍអ្នកនាងកសគឺជាមនុស្សស្រីមិននឹងអាចទៅការពារអ្នកប្រុសបានមានតែអ្នកប្រុសទេការពារអ្នកនាងបានណោះអញឃើញទេអ្នកនាងកសក្លាហានសឹងអីហ្នឹងគាត់ចេះរែកទឹកចេះពុះអស់គាត់សំបីគាត់ក្លាហានទៀតហ៎ទោះគាត់ទៅដល់ទីណាក៏មិនដាច់បាយស្លាប់ដែរអើទៅឲ្យតែលួចពីឯងនិយាយទៅវាល្អហើយលោកយាយចៅនៅលោកពុកអ្នកម៉ែខ្លាំងណាស់មិនដឹងថាពេលណាគាត់ត្រឡប់មកវិញទេគំនិតខ្លាំងពេកចៅលោកពុកអ្នកម៉ែចៅមកវិញឆាប់ឆាប់ហើយចឹងចៅហូបបាយបានច្រើនណាស់លោកពុកអ្នកម៉ែមកវិញឃើញចៅសុខភាពល្អហូបបាយច្រើនពុកអ្នកម៉ែសប្បាយចិត្តណាពួកឯងឆាប់ហូបបាយទៅណានៅធ្វើអីទៀតមិនអីទេលោកស្រីឲ្យតែលោកស្រីពិសានឹងអ្នកនាងទៅបានហើយប្រាប់ឲ្យហូបប្រហូបតាខ្ញុំមិនឃ្លានទេលោកស្រី
មើលទៅពួកឯងរីកសស្អាតខ្លាំងណាស់មិនចេះស្រពន់សោះមិនដូចជាយើងទេមិនបានជីបងមកដណ្ដើមការរបស់ខ្ញុំអញ្ចឹងខ្ញុំមានបានដណ្ដើមនាងឯណាខ្ញុំមកបេះជូននាងតាណាខ្ញុំជូននាងអរគុណបងហើយតែថ្ងៃក្រោយកុំអីខ្ញុំតាពិបាកដល់បងទេបើគេឃើញមកក៏វាមិនសមដែរខ្ញុំគិតថាខ្ញុំធ្វើមិនបានទេណានាងខ្ញុំកំពុងតែចូលខ្លួនទៅក្បែរមិនបានជាណានាងព្យាយាមឃ្លាតទៅវិញមិនគិតថាខ្លួនឯងចាដាច់ពេកទេខ្ញុំត្រូវតែដាច់ខាតខ្ញុំមិនចង់ឃើញខ្លួនឯងខំប្រឹងយ៉ាងណាក៏គ្មានភាពសំខាន់នៅក្នុងកសែតភ្នែកអ្នកដទៃដែរតែនាងមិនសំខាន់សម្រាប់អ្នកណាខ្ញុំមិនដឹងទេតែនាងសំខាន់សម្រាប់ខ្ញុំខ្ញុំសួរបងមួយទៅចង់រាល់ថ្ងៃនេះបងដែរសង្កេតមើលមនុស្សជុំវិញខ្លួនបងដែរអត់ខ្ញុំគ្មានពេលសង្កេតអ្នកណាទេនាងព្រោះខ្ញុំរវល់តែខ្វល់មនុស្សដែលកំពុងតែនៅក្បែរខ្ញុំហ្នឹងថ្ងៃនេះមកនិយាយស្ដីអីផ្លែផ្លែម្ល៉េះឬមួយក៏ចង់មកបំបាក់ទឹកចិត្តខ្ញុំថែមទៀតហើយមនុស្សស្រីម្នាក់នោះប្រហែលជាសំខាន់សម្រាប់បងណាស់ហើយមើលទៅបានជាអាចយកចិត្តបងបានបាទគាត់អស្ចារ្យខ្លាំងណាស់នាងគាត់គឺជាមនុស្សស្រីម្នាក់ដែលខ្ញុំមិនដែលជួបពីមុនមកតែងតែបង្ហាញផ្លូវល្អរបស់ខ្ញុំធ្វើឲ្យខ្ញុំនេះមានចិត្តទៅលើគាត់ដែលមិនដឹងខ្លួនទៅហើយហើយឥឡូវនេះខ្ញុំពិបាកចិត្តខ្លាំងណាស់តើនាងអាចជួយខ្ញុំបានទេជួយជួយអីទៅមានតែនាងទេដែលយល់ពីខ្ញុំឥឡូវនេះគាត់ខឹងកម្រួលកម្រើយដាក់ខ្ញុំតែតែខ្ញុំណាមិនបានដឹងខ្លួនផងថាមានរឿងអីតើនាងជួយខ្ញុំបានទេខ្ញុំគិតរួចហើយបងមិនត្រឹមតែមកបំបាក់ទឹកចិត្តខ្ញុំទេថែមទាំងមកសុំឲ្យខ្ញុំធ្វើជាមានអណ្ដឹងទៀតបានខ្ញុំនឹងជួយបងបើបងមិនយកពីទឹកចិត្តរបស់ខ្ញុំក៏ហីចោះចាត់ទុកថាបងជាបើបំរើដល់ស្មោះត្រង់ម្នាក់របស់លោកពុកខ្ញុំចោះបាទខ្ញុំមិនបានយកពីនាងព្រោះខ្ញុំរវល់តែតាមចិត្តខ្លួនឯងរំខាននាងបន្តិចណាបើបងត្រូវការឲ្យខ្ញុំជួយពេលណាក៏ប្រាប់មក
យ៉ាងនេះហើយណៃយាយដាំពីមួយថ្ងៃនេះហ่าសំបីតែសម្មាមនុស្សម្នាក់ក៏មិនឃើញដែរនៅសុកសុកបាយចេញលឹកខ្ទមមួយកណ្ដាលប្រៃអញ្ចឹងលោកគិតថាជាខ្ទមមនុស្សឬក៏ហេបាយជាខ្ទមគេបោះបង់ចោលទៅដឹងកុំគិតអីច្រើនសាកចូលទៅសិនទៅមកមើលទៅសភាពខ្ទមដូចជាគេបោះបង់ចោលតែបើមើលមកក៏អីនឹងតក់នឹងដូចជាកន្លែងគេជុំគ្នាទៅគិតច្រើនពេកហ្នឹងយើងអង្គុយនៅនឹងសិនតើចុះតែវាតែវាយ៉ាងម៉េចមានខ្ញុំនៅទីនេះហើយថានាងខ្លាចអីទៀតណៃមិនយល់នាងខ្លាចទេខ្ញុំខ្លាចជាងគេគ្រលោកហ្នឹងឯងឃើញយំមិនអត់ហើយឲ្យញ័រតែម្ដងកុំហោគ្រប់យ៉ាងគឺដោយសារតានាងមកបន្ទោសខ្ញុំវិញមិនឲ្យបន្ទោសយ៉ាងម៉េចគ្រាន់តែឃើញកណាត់សមួយសថាខ្មោចអ្នកនាងអ្នកនាងត្រូវការផ្កាឈូកថ្វាយព្រះមែនទេតែស្អែកមិនជាថ្ងៃសិលផងហេតុអីក៏អែមផ្អាំខ្ញុំឲ្យអ្នកនាងទៅឈូកនៅឯបឹងឈូកទៅវិញអ្នកនាងខ្ញុំមិនបានពឹងឲ្យបងអែមជួយបែបផ្កាឈូកទេបងនេះប្រហែលជាគាត់មានរឿងចង់ឲ្យខ្ញុំជួយឲ្យមើលទៅជួយអាយមានរឿងអីទៅឲ្យអ្នកនាងជួយអ្នកនាងប្រហែលជារឿងបេះដូងក៏តែដឹងរឿងបេះដូងអាយមានស្នេហាចុះហេតុអីបានជាវាមិនមកពឹងពាក់ខ្ញុំជាចាស់ជាទុំពឹងពាក់អ៊ំនេះក៏បានហេតុអីក៏វាទៅពឹងពាក់អ្នកនាងទៅវិញខ្ញុំមិនដឹងទេបងតានីគាត់មកបឹងពេតហើយខ្ញុំព្រមជួយគាត់ទៅចោះខ្ញុំក៏ចង់ឃើញគាត់សំតាមដំណងរបស់គាត់ដែរចុះអ្នកនាងមិនកាត់អីទេអ្នកនាងខ្ញុំមិនកាត់អីទេបងចុះអ្នកនាងត្រូវការឲ្យខ្ញុំទៅជួប
អែមជំនួសអ្នកនាងឬទេអ្នកនាងមិនអីទេបងខ្ញុំអាចតែខ្លួនឯងបាននេះប្រហែលជាគាត់ចង់ខ្ញុំឃើញច្បាស់នឹងភ្នែកហើយដើម្បីកុំឲ្យខ្ញុំយកច្រឡំតែម្ខាងទៀតតែបងជួយមើលផ្លូវអ្នកម៉ាក់ខ្ញុំផងណាចាអ្នកនាងបងហៅខ្ញុំមកទៅជួបនៅបងឈុកហេតុអីពេលនេះមកកំពុងទឹកទៅវិញបងមានរឿងអីចង់ឲ្យខ្ញុំជួយក៏ឆាប់និយាយមកខ្ញុំមិនចេះតែទំនេរចាំជួយរហូតទេបងសំងាញ់ហើយព្រោះតែអ្នកផ្សេងខ្ញុំមិនដែលបានជួយអីគេទេមិនបានជាអ្នកនាងបងខ្ញុំមានសំណាងបែបហ្នឹងគំចាប់អារម្មណ៍សំដីខ្ញុំអីមានអីចង់ឲ្យខ្ញុំជួយក៏ឆាប់និយាយមកខ្ញុំអរគុណអានាងហើយអរគុណខ្ញុំអរគុណរឿងអីខ្ញុំអរគុណអានាងដែលធ្វើឲ្យពេលវេលារបស់ខ្ញុំពេលនេះមានតម្លៃណាបងហៅខ្ញុំមកជួយឬក៏ហៅខ្ញុំមកជួបកុំលេងសើចនឹងផ្លូវអារម្មណ៍ខ្ញុំទេខ្ញុំមិនបានលេងសើចនឹងផ្លូវអារម្មណ៍របស់អ្នកនាងទេខ្ញុំហៅអ្នកនាងមកជួបព្រោះចង់អ្នកនាងដឹងថាខ្ញុំធ្វើតាមបេះដូងរបស់ខ្ញុំហើយខ្ញុំដឹងហើយតែគ្មានហេតុផលអីដែលមកឯងត្រូវមកប្រាប់ខ្ញុំទេទៅប្រាប់មនុស្សស្រីម្នាក់នោះទៅបានអ្នកនាងខ្ញុំនឹងប្រាប់គាត់ឲ្យដឹងតែអ្នកនាងមានដឹងទេថាខ្ញុំធ្វើបែបនេះបានដោយសារអ្នកណាដោយសារអ្នកណាគឺដោយសារអ្នកនាងនឹងហើយព្រោះអ្នកនាងធ្លាប់ប្រាប់ខ្ញុំថាមនុស្សយើងពេលខ្លះក៏ត្រូវធ្វើតាមបេះដូងរបស់ខ្លួនឯងកុំខ្វល់ពីអ្នកដទៃទោះបីជាពេលខ្លះយើងធ្វើទៅខុសឬក៏ត្រូវយើងអាចគិតសាជាថ្មីបានពេលនេះខ្ញុំធ្វើតាមបេះដូងរបស់ខ្លួនឯងហើយអ្នកនាងគិតថាខ្ញុំធ្វើត្រូវទេត្រូវហើយបងគ្មានអីខុសទេមនុស្សស្រីម្នាក់នោះប្រកាសជាសំណាងនេះហើយព្រោះបានបងអែច្បាស់លាស់ជាមួយនឹងនាងនោះចង់មិនបានជានាងមុខសពូនអញ្ចឹង
វេជ្ជរិនរបស់ខ្ញុំទោះជាខ្ញុំមកសពនក៏គ្មានរឿងអីពាក់ព័ន្ធនឹងបងដែរត្រូវអត់ពាក់ព័ន្ធមិនថាមិនពាក់ព័ន្ធបាទអ្នកនាងមិនសប្បាយចិត្តបែបហ្នឹងមានន័យថាខ្ញុំធ្វើតាមបេះដូងតាមដែលអ្នកនាងប្រាប់មិនតាន់ត្រូវទេអ្នកនាងមើលមកកែវភ្នែកខ្ញុំមើលថាខ្ញុំនៅខ្វះខាតអីទៀតងាយស្រួលខ្ញុំនឹងបំពេញវាបន្ថែមតាមដែលអ្នកនាងប្រាប់នៅក្នុងចិត្តរបស់ខ្ញុំមិនដែលគិតថាបងអាមមានចំណុចខ្វះខាតទេគឺខ្ញុំពេញចិត្តគ្រប់យ៉ាងណែនាងពេញចិត្តខ្ញុំព្រោះតែទាំងមើលល្អរបស់ខ្ញុំឬក៏មកពីណែនាងអាណិតខ្ញុំបងគិតមើលខ្លួនឯងទៅហេតុព្រោះអីឬក៏ព្រោះតែបងជាមនុស្សស្មោះត្រង់តែដឹងក៏ព្រោះតែនាងចាប់អារម្មណ៍មកលើខ្ញុំមែនទេបងក៏ដឹងដែរថាវាមិនអាចទៅរួចហើយបងក៏មានមនុស្សនៅក្នុងចិត្តរួចដែរបងគួរតែយកពេលវេលានេះទៅមើលថែនាងឲ្យល្អទៅបានណែនអញ្ចឹងខ្ញុំរំខានណែនជួយប្រាប់គាត់ផងថាខ្ញុំសុំទោសដែលខ្ញុំបានខ្វាយខ្វល់កន្លងមកព្រោះតែខ្ញុំគិតថាឋានៈរបស់ខ្ញុំវាមិនស័ក្តិសមឲ្យគាត់មកគិតពីខ្ញុំទេតែខ្ញុំក៏ចង់ប្រាប់ថាការដែលធ្វើល្អនឹងយកចិត្តទុកដាក់មកលើខ្ញុំបានធ្វើឲ្យខ្ញុំដឹងថាខ្ញុំមិនខ្លាចអ្វីទាំងអស់ក្រៅពីបាត់បង់គាត់ហើយក៏ត្រឡប់មកដឹងថាគាត់គឺជាមនុស្សដែលសំខាន់បំផុតសម្រាប់ខ្ញុំចុះបងមិនទៅប្រាប់នាងដល់ខ្លួនឯងទៅមកប្រាប់ខ្ញុំធ្វើអីមនុស្សដែលសំខាន់សម្រាប់ខ្ញុំកំពុងតែឈរនៅចំពោះមុខខ្ញុំនេះហើយចា
គឺពេលនេះនាងមិននឹងច្បាស់ហើយចឹងឲ្យតែគាត់បាត់អន់ចិត្តចង់ឲ្យខ្ញុំធ្វើអ្វីក៏បានដែរបច្ចៈប្រាប់បន្ថែមមកខ្ញុំនឹងធ្វើតាមខ្ញុំដឹងថានាងចង់ឲ្យបងជូននាងទៅបែបកាឈុកចឹងបងឆាប់ជូននាងទៅបែបកាឈុកបន្តិចតើឬបុំពេលកុំណត់ឲ្យជួបគូគប់ជារੂបានទៅបញ្ជាស្រោមថាឈរនៃឡើយទេវតាជួយផងចប់អន់ទាំងបែដូងហើយជ្រុលចិត្តលើត្រានត្រាយនឹងទីពេលណាយើងដើរមកឆ្ងាយហើយបញ្ហាក៏ជួបច្រើនមិនដឹងថាការសម្រេចចិត្តចេញពីផ្ទះលើកនេះត្រូវឬក៏ខុសនោះទេណែលោកលោកនិយាយបែបហ្នឹងណាកំពុងតែចោទថាខ្ញុំនាំកំឲ្យលោកឯងខ្ញុំមិនបាននិយាយឈ្មោះនាងឯងនាងក៏ប្រកែកលើកដាក់ខ្លួនមិនហ៎ហកទៅខ្ញុំចង់បានន័យថាយើងដើរកាត់ព្រៃស្ងាត់យូរហើយមិនដឹងថាពេលណាបានជួបផ្ទះអ្នកពូនោះទេសូមឲ្យមានរឿងអីចំពោះអ្នកនាងឲ្យសោះសូមឲ្យព្រះតាមជួយថែរក្សាមនុស្សល្អដូចជាអ្នកនាងខ្ញុំផងណែនឹងចាំហើយនាងឯងមកឈរទីនេះធ្វើស្អីហ៎ឯណាកូនសូយ៉ាអ្នកអ្នកនាងសូយ៉ានៅឯរោងតំបាញ់ឯនោះលោកស្រីម្ចាស់នៅរោងតំបាញ់មិនក៏យើងណាកាត់ទីនោះមិនឃើញគេអញ្ចឹងកូនសូយ៉ាគេនៅកន្លែងណាហើយនៅរោងតំបាញ់នឹងគេធ្វើស្អីគេមិនក៏យើងមិនឃើញធ្វើស្អីឯងហ៎មិនក៏មិនព្រមជម្រាបដល់លោកស្រីម្ចាស់ទៅឬមួយក៏ឯងតោះពុកតែគ្នាបាយហាងទាំងចាញ់គឺខ្ញុំវាខកលោកស្រីមកឯងមិនគ្នាបាយទេចុះឯងមកឈរស្អីនឹងត្រង់ហ្នឹងហាព្រោះមកក៏ឯងតិចខ្ជិលមិនព្រមធ្វើការហើយនឹងចាញ់យ៉េមិនស្រទុំអញ្ចឹងយើងនេះនឹកដល់បាយក្តៅក្តៅជាមួយនឹងប្រហប់មកទេហើហើមានក្រូចឆ្មាជូជូហើយបើមាននំបញ្ចុកសម្លប្រហើរប្រទេសហើហើគេនោះឆ្ងាញ់មាត់ខ្លាំងណាស់នាងច័ន្ទអើយលោកស្រីនេះបើឯងមិនព្រមឆ្លើយទេឯងនឹងត្រូវរំពាត់ជំនួសឲ្យណាខ្ញុំមកឈោអត់ប្រយោជន៍គិតរឿងស៊ីចុកឆាប់ប្រាប់យើងភ្លាមមកខ្ញុំនេះន
នឹងឯងហ៊ានកុហកយើងផងណាអូឬមួយក៏នឹងឯងនេះកិច្ចវេះមិនបំរើកូនសុយ៉ារបស់យើងហ៎ត្រូវហើយលោកស្រីនាងនឹងវាខ្ជិលខ្ជិលខ្ជិលមិនដូចខ្ញុំទេទៀតប្រជាខ្ញុំសុំទោសផងលោកស្រីខ្ញុំកិច្ចមកហូបបាយនៅក្នុងផ្ទះបាយមេឃរោភ្លៀងខ្ញុំក៏មកឈរលេងនៅទីនេះបន្តិចទៅត្រូវមកលោកស្រីខ្ញុំថាអីចេះខុសទៀតម្ចាស់នេះនឹងឯងនេះគិតតែរឿងស៊ីមែនហ៎ទៅឆាប់តែមើលកូនសូរិយារបស់យើងទៅមេឃចិត្តភ្លៀងអីខ្លាចកូនយើងនេះត្រូវតែភ្លៀងតែឈឺនឹងឯងច្បាស់ជាមានទោសហើយណាទៅចាចាលោកស្រីខ្ញុំដឹងខុសហើយលោកស្រីទៅលឿនទៅការងារមិនព្រមធ្វើទេតិចមកសងំរោគស្អីនៅត្រង់ហ្នឹងនាងច័ន្ទនេះពិតជាសំដាក់តោសវាហើយលោកស្រីម្ចាស់វាខ្ជិលតិចពីធ្វើការហ្នឹងលោកស្រីតោសអំញ៉មិញនេះគឺយើងដាក់ទៅលើនាងឯងជំនួសវិញនាងឯងបោះស្លឹកស្វាយនៅកន្លែងនេះឲ្យស្អាតទាំងអស់គ្មានឲ្យសល់មកស្លឹកទេណាអូកុំអីលោកស្រីម្ចាស់ហើយថ្ងៃហ្នឹងក៏មិនឆីបាយដែរលឿនទៅចាអុយបាយមិនបានឆីហើយត្រូវមកដាក់តោសទៀតដូចគេថាត្រីកំភ្លៀងងាប់ព្រោះតែងាត់មែននឹងចាញ់នឹងឯងចាំមើលចុះអកាសធាតុល្អបែបហ្នឹងបើសិនជាមានមន់ប្រេកដុតឈ្ងុយក្តៅក្តៅមិនដឹងជាឆ្កាញ់ប៉ុណ្ណាអេចុះរឿងមន់មកចំហៀងទៀតណែណាខ្ញុំហូបអស់ហើយហាមកចំហៀងម្នាក់ឯងហ៎អើយអុយត្រូវថ្មីទៀតមកអញ្ចឹងល្ងាចនោះបានអីឆៃឲ្យខ្ញុំទៅរកណាកដាប្រៃស្ងាត់ចឹងនេះសូម្បីតែសម្លេងសัตว์មកក្បាលក៏មិនឮផងឥឡូវខ្ញុំទៅក៏បានតែនេះហ៊ាននឹងម្នាក់ឯងអត់ចុះហ៊ានក៏បានចឹងខ្ញុំទៅរកញ៉ឹងទៅចាំនឹងហើយទៅដែរចុះមិននិយាយថាហ៊ានចុះឡើយមិនទៅដែរខ្លាចលោកចំពោះជើងដួងងាប់ទៅគ្មានអ្នកធ្វើបនឲ្យចុះណាចឹងបន្តដំណើរទៅមុខទៀតទៅចឹងក្រែងយើងប្រទេសអ្នកភូមិខាងមុខជាស្រងប្រងដល់ហើយមកយកប៉ុណ្ណាក៏មិនចេះចំណាយដែរយ៉ាងម៉េចលោកឃ្លានណែចាំមើលខ្ញុំណាហើយនឹងធ្វើអីបាសាអត់ចាំមើលខ្ញុំណាកុំប្រាប់ណាថាលោកបាសាលោកស្គាល់នេះអត់អានេះហាគេហៅថាស្រូវផើងខាងចុងចុះហ្នឹងយើងហូបបានណាហើយនេះជាហូបប្រេះប្រាស់ចឹងប្រយ័ត្នឈឺពោះប្រមាក់តាមផ្លូវអូយកុំទៅភ័យអីខ្ញុំបាត់ពិសារួចអស់ហើយណែខ្ញុំចាំថានៅពីក្មេងខ្ញុំលួចហូបស្រូវគេអស់ចិត្តមិនស្រែហើយគេទៅរករឿងដល់អំលីដល់ផ្ទះហ៎ហើយពីក្មេងហ្នឹងជាចោលដែរ
ចង់ឲ្យណាស្អាតអញ្ចឹងហ៎លោកសាក់មួយទៅសាក់បានហើយសាក់ទៅហូបចឹងហ្នឹងហើយញ៉ាំមិនដែរផ្អែមផ្អែមត្រូវអត់ឆ្ងាញ់មកគេឃើញទេជឿលើខ្ញុំទៅព្រមខ្ញុំបកមួយមកយើងរមមើលកន្លែងណាដែលវាមានខ្ជិលខ្ជិលហើយទៀងវាមកកុំឲ្យដាច់ហ្នឹងហើយហើយយើងបកចង់ទៅហ្នឹងហើយខាត់បដូរខ្ជិលខ្ជិលហ្នឹងអត់យើងគៀមពីក្បាលមកក៏បានដែរព្រោះបដូរហ្នឹងវានៅពីលើនេះហើយយើងគៀមចឹងមកចាត់ទុកថាជាអាហារឬប្រភេទដែរតាដោយលោកទេមានចេះយល់ការស្អីទេគឺតើយើងមានចំណេះដឹងគ្រាន់បានចំណេះដឹងអ្ហាឬចំណេះដឹងខ្ញុំមិនដឹងទេបន្តបាត់ពិសោណាខ្ញុំមានបន្តិចទេដោយលោកទេថ្ងៃមួយថ្ងៃជិះមកញ៉ៅដល់ឃើញញ៉ាំអីផងមិនក៏ថាខ្ញុំមិនចេះញ៉ាំខ្ញុំមិនសិលចង់ញ៉ាំពេលញ៉ាំម្ដងហ្នឹងចេះរៀងសង្ហាចេះរៀងសង្ហាណែខ្ញុំធាក់មកជើងធ្លាក់ភ្លឺស្នែហើយហ្នឹងតែមានអីអញញ៉ាំខ្លះទៅក៏វាសង្ហាគ្រាន់ជាងពេលអត់ញ៉ាំដែរក្រមកម្លេះខ្ញុំដូចជាមានអារម្មណ៍អត់ល្អសោះថៃមករីមកសួរថៃទៀតណាមកពីនាងឯងហ្នឹងបានលោកស្រីដាក់តោះយើងមកពីខ្ញុំមិនមកពីនាងឯងទេគឺមកពីមុខនាងឯងហ្នឹងពីមុខនំសុយដើរទៅណាមកណាណាយកក្រណាត់ឬកន្សែងនេះគ្របក្បាលនាងឯងឲ្យជិតទៅកុំអោយវានាំសួយដល់យើងមុខនាងឯងនេះជប់កន្លែងណានាំសួយកន្លែងហ្នឹងមានរឿងអីមកដល់តែឃើញមុខនាងឯងណាយើងហ្នឹងសួយ7យក7ថ្ងៃសួយអត់បាត់ទេអូយាងមកងល់ទេយ៉ាងនេះងល់ពងចែនណាមករកខ្ញុំត្រូវអត់បងត្រូវហើយអ្នកនាងតោះយើងឆាប់ត្រឡប់ទៅផ្ទះធំទៅអ្នកនាងមីងនេះក៏កាត់អីហ្នឹងបងបងរៀនមិនដឹងជាគាត់កាត់អីទេប្រហែលជាគាត់ធ្វើខុសអីហើយបានជាលោកស្រីដាក់ទោសអញ្ចឹងអ្នកនាងខ្ញុំអរគុណបងហើយដែលបងជួយមកផ្លៃខ្ញុំមិនអីទេអ្នកនាងបានអ្នកនាងមកទាន់ពេលវេលាសំណាងធំហើយបើមិនអញ្ចឹងទេដឹងតែគ្រោះធំហើយអ្នកនាងអើយនាងហេតុអីគូនាងមានទឹកមុខស្រស់ស្រាយញញឹមញញែមហើយអាអែមហើយបើជួនាងក៏ដើរលេងដល់ណាខ្លះនាងចាបងអត់មានទៅលេងណាទេ
អ្នកនាងមានការអីណាអ្នកនាងប្រាប់ខ្ញុំត្រង់ត្រង់មកសំណុកមានរឿងឬក្រោយខ្ញុំជួយអ្នកនាងមិនទាន់ពេលជួយអ្នកនាងឲ្យដើរផ្លូវត្រូវដូចពេលនេះអញ្ចឹងគឺខ្ញុំនឹងបងអែមត្រូវដល់គ្នាហើយបងពិតមែនទេអ្នកនាងអ្នកនាងខ្ញុំខ្លាចតែរឿងហ្នឹងគឺខ្ញុំទាំងពីរដឹងច្បាស់ណាស់បងហើយពួកយើងក៏កំពុងតែត្រៀមខ្លួនដោះស្រាយជាមួយគ្នាដែរបងកុំបារម្ភអីណាអញ្ចឹងតើអ្នកនាងយើងទៅផ្ទះធំទៅអុយអានេះស្កាត់មកខ្លះទៅបានអត់ប្រយ័ត្នគេមកកាត់ក្បាលឥឡូវនេះហេឥឡូវនេះយើងកំពុងតែនៅក្នុងកណ្ដាប់ដៃចោលព្រៃចោលអូយបន្លែស្រស់ស្រស់តែម្ដងហើយនេះអរគុណច្រើនណាស់បងប្រុសអូយបងប្រុសអូយសង្ហាហើយមានទឹកចិត្តទៀតមកហូបថ្ងៃនេះមានតែប៉ុណ្ណឹងអញ្ចឹងពីអ្នកខ្ញុំមិនខ្លាចចិត្តទេណាឡាហូបទៅចូលសំលឹងស្ងួនពីចំងាយទូសោកស្ដាយក៏ខ្លាចក្តៅឈួលយំខ្សឹបខ្សួល